នេះដល់ណាហើយខ្ញុំលើកថាមួយរយៈមុនប៉ៃហ្វឹងជីវនៅភ្នំខៀវបុកត្រូវទ្រុងប៉ៃហ្វឹងជីវនេះគឺទុកថាជាកំពូលស្រីស្អាតនៅក្នុងលំដាប់ព្រះនាងប៉ៃឈៀននៅក្នុងចក្រវាលដែរនៅវ័យក្មេងក៏បន្តវិញស្ដេចស្រីភ្នំខៀវទ្រុងពិតជាសំណាងមិនតិចទេនាងប្រកាសជាទទួលពាក្យស្រីស្អាតនេះបានខ្ញុំប្រកាសជាស្រីស្អាតហើយដើមឡើយរវាងមនុស្សប្រុសក៏ចេះនិយាយដើមគេឆ្លាតតាមឆ្លាតស្អាតគឺស្អាតខ្ញុំមិនឆ្លាតត្រង់ណាតែគឺត្រង់ធ្វើបាបខ្ញុំម្ដងហើយម្ដងទៀតច្បាស់ណាពេលនេះប៉ៃហ្វឹងជីវក៏ល្បីឈ្មោះក្នុងចក្រវាលដែរអូហេតុអ្វីទេនាងធ្លាប់បដិសេធមង្គលការព្រះអង្គម្ចាស់ឆាងអ៊ីហើយអុកឡុកវិមានទេវតាភ្នំជាយាទៀតបំផ្លាញរូបសំណាក់ទេវតាឆាងអ៊ីធ្វើឲ្យមុខមាត់ប៉ៃអ៊ីភ្នំខៀវបាត់បង់ពលិះស្ដេចស្រីម្នាក់នេះធ្វើប្តីប្តាថាមកត្រូវថ្ងៃក្រោយអាចនឹងធ្វើទៅវើខុសតំណងផងណាតាមត្រង់នេះយីប៉ៃហ្វឹងជីវនេះពិតជាជំនាញខាងបបាក់មុខនៅភ្នំខៀវពួកត្រង់ពេលនេះក៏ហេតុនិយាយអក្រក់ពីខ្ញុំមកខ្ញុំបង្ហាញចេញរូបរាងដើមនៃស្ដេចស្រីភ្នំខៀវរបស់ខ្ញុំចេញមកនៅចំពោះមុខពួកត្រង់នោះរឿងអក្រក់នេះមិនអាចត្រូវពួកត្រង់ផ្សាយពេញចក្រវាលទេបំមកភ្នំខៀវប្រកាសជាកិច្ចពីរំពាត់ពុកមិនបាននោះទេបន្ធូរហើយបន្ធូរហើយបន្ធូរព្រះស្លាប់នៅក្នុងដៃនរណានោះគឺមិនទាន់ដឹងច្បាស់នោះទេឈប់លេងហើយឈប់លេងហើយចាញ់ទ្រង់រត់ទៅលើពិតជាគ្មានចំណូលចិត្តអាចាអើយតែចិត្តណាតាំងពីការឆ្នៃប្រាសាទហើយធានហើយនៅមិនទាន់សាកល្បងទីខ្ញុំមើលថ្ងៃនេះគឺជាពេលល្អមួយហើយរឿងសាកល្បងប្រាសាទហៅធីនស្អែកចាំនិយាយខ្ញុំនៅមានការខ្ញុំត្រូវទៅមុនម្នាក់ប្រំវាយម្នាក់មិនប្រំវាយពីរអ្នកនេះនៅសំគ្នាតើThank you.
អើយក្តៅណាស់អើយជីវិតរបស់ខ្ញុំនេះហាត់អីបានជាលំបាកយ៉ាងនេះអញ្ចឹងហាត់អីត្រូវទទួលការលំបាកនេះភ្លើងទឹកដូចនេះអេឈីនេះជាខ្លាំងចម្លែកអីតើអេឈីអាក្រិកប្រហែលថ្ងៃនេះសំណើមខ្លាំងណាស់លើភ្នំឆៅផងផ្ដាល់ធូកហឹងអូខ្លាំងមកឆុងលីងបានប្រដៅធូកហើយអាក្រិកនៅសម្រាប់ខ្លួនទេធូបហឹងធូកនេះគឺបំបត្តិសំណើមមកដេញធាតត្រជាជួយឲ្យគេងលក់នោះគឺជាធូបមួយដែលមិនអន់នោះទីថ្មីត្បិតតែយើងមិនជួយចិត្តក្លិនមួយនេះតែវាមានប្រយោជន៍ចំពោះនាងមានសជីវធម៌ដូចនេះប្រយ័ត្នខ្ញុំប្តឹងមេដាត្រង់ចាអៀនទេវតាចាអៀនមិនល្អហើយមានរឿងធំហើយលោកឆាប់តែជាមួយខ្ញុំកុំកុំកុំបានហើយកុំទាញអីមានរឿងស្អីទៅបងហ្វឹងជីងប្រែកលានទៅជាកសាញ់ដៃមួយអើខ្ញុំទុកជារឿងធំស្អីទៅនេះជាយុទ្ធសិលកូនក្មេងទេបងហ្វឹងជីងប្រកាសជាកសាញ់ដៃមួយមែនត្រូវអធិរាជនោះដណ្ដើមយកទៅហើយលោកឆាប់តរកលោកអធិរាជជួយដណ្ដើមយកមកវិញតែអូក្នុងសម្ដីនេះនៅមានវៈរពើដូចនេះអើលោកសាច់បងស្រីខ្ញុំទេអធិរាជមិនតាត់ដឹងថាបងស្រីខ្ញុំជាកសាញ់ដៃមួយនោះទេហើយបានហើយបានហើយកុំអង្រួនអីមើលដឹងឲ្យថ្ងៃស្អែកចុះស្អែកចាំជួយផងជាងទោះជាចង់ទៅជួយវាមានថៃឈិនកដាលអធិរាជទីរកសាញ់ដៃពីអធិរាជគឺត្រង់ឲ្យទេបើលោកឡានគេដឹងដំណឹងបងស្រីផងជាងហើយណាឃ្លានណានេះជាទីណាហើយគ្រោះថ្នាក់ណាខ្វះតែបន្តិចគឺស្លាប់នៅក្រំកម្មាធ្វើមហោបរបស់អធិរាជហើយសំណាំងល្អជីវិតខ្ញុំថ្លៃខ្លាំងមិនអាចបង្ខំ
សំណាងមិនអាចលឹបលន់ត្រង់មិនបានមិនអាចហប់ជាដាច់ខាតអត្រេកបត្រាទី3លានមកសួរសុកទុកឡោះដឹងហើយក្រាបទូលទ្រង់ទុកថាមកហើយនិយាយហើយថ្ងៃនេះកំដរខ្ញុំសាររបស់ប្រាសាទម៉ាមិនមែនពួកខ្ញុំឃ្លានគេមិនអាចចេញមកទេចាំអាចពួកសិនចាំនិយាយទៀតតែយើយ៉ាងនេះហើយហាត់អីថ្មីដែរមរីចម្រើនអីទេហើយយ៉ាខ្ញុំបានបន្ថែមសមត្ថភាពថ្មីខ្លះលើកនេះប្រកាសជាអាចឈ្នះកំសៀវជីវលីរបស់ទេវតាជើអៀនបានមើលឲ្យល្អណាឆុងលីអុយឆុងលីThank you.
ខ្ញុំរៀបចំកលឹះឲ្យប្រសាទរួចហើយសាលបងម្ដងទៀតទេអរគុណអន្តរាជជួយសង្គ្រោះហេក្លិនឈ្ងុយយ៉ាងនេះខ្ញុំធ្វើត្រីជួឯមួយកន្ទុយចង់ទៅសាកមើលជាមួយគ្នាដែរទេនឹងត្រីជួឯដែលត្រង់ធ្វើហេធ្វើដៃរបស់ត្រង់ខ្ញុំក៏មិនដាល់បានដឹងម្យ៉ាងទៀតត្រង់ក៏មិននៅផ្ទះបាយខ្ញុំមានមជ្ឈបាយធ្វើឲ្យត្រង់ព្រមបង្ហាញខ្លួនអូឈ្ងុយណាស់ឈ្ងុយណាស់រសជាតិពេញទាំងអស់ធ្វើដាច់ត្រង់រីចម្រើនហើយក្លិនមួយនេះมันอันนุติบอสสัตว์ทิศชั้นอีมีนสำนางบ้านหมทรายจูไอมนี้ประกาศชื่อสมาชินสัตว์ทิศชั้นอีนุกเกิดยังไม่ได้เต็มอ๋อทำไมนี้เนื่องมันสรุปคลุ้นดามร้อยครอนแต่ชื่อกระบาดบันเต็งใต้ประมาณไทยนี้สถานเพียบจะมือกันแต่ทงนหายส้มใบจ่อไปเลือกแร่ก่อโชว์มันนึงនៅតែងតែស្រឡំខ្ញុំដាំឡៅចង់ជញ្ជរិជនីភ្នំខៀវហ្វឹងជីវទៅកំដរនាងតែរោគនាងច្មក់នោះមិនឃើញសោះឈិនអ៊ីមមិននឹងអាចជួយធន់យ៉ាងនេះពេលបន្តិចហើយខ្ញុំនឹងត្រូវយកថ្នាំទៅឲ្យឈិនអ៊ីទៀតមិននឹងទៅនឹងថ្ងៃនេះយ៉ាងម៉េចដែរហើយទេខ្ញុំទៅហើយបត្រាទី3ត្រង់យាយអាចច្បាស់សិនចាំតើឈិនអីតើយ៉ាងម៉េចហើយអត្រីទេវតាជឿអៀនសូមជួបទេវតាជឿអៀនក៏សូមជឿញលោកបងមានអារម្មណ៍ល្អណាស់កន្លែងឈប់សម្រាកនេះខ្យល់បរិសុទ្ធជើងធូកយួយស៊ូនិងគឺមានភាពម៉ត់ចត់ប្រកបជាការចេញអំពីអត់ចេះអៀនទេអត់ចេះអៀនលោកឆាំយ
យាយតែមិនលាក់បាំងនៅលបងទេអូនប្រុសមកព្រោះតែរឿងតូចមួយមិនដឹងជារឿងអ្វីនោះទេកូនស្វាមួយនេះបើសិនមិនឆ្លៀតពេលប្អូនប្រុសសម្រាប់យកកសែងប៉ាក់មួយឲ្យមេដាគេលួចយកចេញទៅលេងហើយក៏កវីក្បាលមកវិញទើបសួរដឹងថាកសែងដៃបាត់ទៅហើយឬថាត្រូវលបងរើសបើកសែងដៃធម្មតាមួយវាច្បាស់ជាមិនអីនោះទេគឺលោកយាយគេប៉ាក់ឲ្យចំនួនក្រោយកញ្ជ្រោងភ្នំខៀវមានអត្ថន័យពិសេសណាស់ដូច្នេះប្អូនប្រុសម៉ានីងគឺសុំយកកសែងនោះពីលបងត្រឡប់ទៅវិញបានទេសមត្ថភាពប្រដិទ្ធពាក្យកុហករបស់ជាអៀនពិតជាជ្រៅມັນផ្លែដែរជាខ្ញីចាស់ហើយពេញមាត់លើកនេះអត្រេកម្លេះខ្ញុំចាញ់តែមិនបានទេបញ្ញាអាលីខ្ពស់ពិតមែនបែរជាសំទេវតាជាអៀនដែលមានឋានៈខ្ពស់ដល់ប្រការមកជួយខ្ញុំបច្ចុប្បន្នស្រីមនុស្សសេចក្តីណាគេចំពោះបងស្រីខ្ញុំម្នាក់នេះហើយអូម៉ាសលមីនោះចៃដនខ្ញុំក៏បានរើសរបស់មួយនេះមិនដឹងថាជារបស់លោកឬមួយរបស់អ្នកណានោះទេមិនមែនមួយនឹងទេលោកត្រាតែមិនមែនជាកន្សែងដៃមួយបើមិនមែនទេនោះអញ្ចឹងលោកទៅដំណាក់យិនជីសួរទៅក្រែងលោកមានគេឃើញកសែងដៃមួយទេនៅខ្លាញ់លបងកុហកខ្ញុំតាមយកទេគឺលបងប្រកាសជាមិនអាចធ្វើរឿងបាត់គុណធម៌ហើយកសែងដៃនេះគឺប្រកាសជារបស់ពិតហើយតែដូច្នេះបងប្រុសត្រូវយកកសែងដៃមួយនេះប្រគល់ឲ្យនាងចមក់បាយឈៀនហើយតាមសម្រួលមកទៅអើទៅមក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 អាត្រីមិនអាចកុហកយើងទេតោះតោះឆ្លាតណាឆ្លាតមកមកមកថ្លៃមកគុំលីហើយអាយតតយើងតតតតទេវតាជើអៀនហាត់អីក៏ចាញ់ហើយមិនជួយបងស្រីអញ្ចឹងលោកមិនបានខំប្រឹងអស់ពេលសមត្ថភាពចាប់ពេលថ្ងៃនេះតើខ្ញុំឈប់ស្ដាប់លោកហើយឆាមិនស្គាល់ក៏មិនស្គាល់ទៅត្រង់ក៏មិនមែនតាមយកពូតូចឯងទៅដែរខ្ញុំហេតុអីត្រូវហាច់មុខឯងឯណាមិនបាច់បារម្ភទេឆ្នាំមុនខ្ញុំធ្លាប់ទស្សន៍ទាយវាសនាផងជឿក្នុងក្តារវាសនានោះមើលដឹងថានាងគឺជាមនុស្សមានសំណាងណាស់យើងចាំមើលនាងស្លាប់រស់ខ្លួនឯងទៅខ្ញុំក៏ដូចជាស្ដេចតារាសេមិញចឹងណាដឹងទេប្រកាសហើយតែរឿងនេះខ្ញុំឈប់ធ្វើមើលឆ្នាំមកហើយត្រូវមិនត្រូវនិយាយទៅបែបផ្សេងទៀតចឹងលោកប្រធានឲ្យខ្ញុំមកខ្ញុំមកត្រូវមិនត្រូវអល់អត់តូយ៉ាឯងថ្មីថ្មីនេះធ្លាក់ចូលសំណាញ់ស្នេហ៍ហើយមែនទេហាសំណាញ់ស្នេហ៍ជាអ្វីតើសំណាញ់ស្នេហ៍គឺជាមិញនេះមិនមែនជប់ស្គាល់ខ្ញុំទេអាយ៉ាពេលមួយខុសពេលមួយឆាប់និយាយទៅឆាប់និយាយទៅមិននិយាយមិននិយាយមិននិយាយអាយ៉ាឆាប់និយាយទៅThank you.
ឆាំងធ្វើពុតដល់ពេលណាទៀតទេដើមឡើយប្រជាកន្សែងដៃដែលមានចំណូលចិត្តរបស់ទ្រង់អធិរាជការសន្និដ្ឋានរបស់ទ្រង់នេះក៏ចង់សាយទេសំណាងល្អខ្ញុំនឹងថឹងមិនអាចចាញ់ល្បិចទ្រង់ទេអញ្ចឹងល្អជាងកំពុងតែខ្វះកន្សែងដៃជូតដើមមួយផងថ្ងៃនេះគឺរុក្ខានដនីយេជូតដើមមែនទេជាដាទេពនៃឆាងហើដែលក៏ក្រាសសម្បត្តិទាំង4ឈ្មោះដូចជាដីភក់តែប្រាដាទេពនៃតបធំទេវតាទាំង10លើកនេះធ្វើយ៉ាងណាល្អខ្លួនខ្ញុំធ្វើនៅជាក្តារទូទេយកអង្វែងមួយខ្ញុំគិតថាអាចប្រកួតចិត្តអំណត់ជាមួយនឹងអធិរាជក៏មានថ្ងៃមួយត្រង់ឆប់រំខានខ្ញុំគឺអាចលែងខ្ញុំចាញ់តែមកជាបែបនេះទន់ភ្លន់បំផុតស្ងប់ស្ងាត់បំផុតក៏មិនរបួសដល់មុខមាត់ខ្ញុំបំផុតដែរមិនដឹងថាអធិរាជចង់យកខ្ញុំមកជូតដែរអធិរាជនិយាយបានធ្វើបានពីដាស់មកម្យ៉ាងទៀតត្រង់នៅយកព្រមលិខិតប្រយុទ្ធរបស់ស្ដេចបិសាចយានជាអ៊ូហើយមើលតែថ្ងៃសំខាន់ស្អែកខ្លាចតែត្រូវឲ្យឆាងហើបើការសម្ដាប់មួយហាមិនបានយប់នេះខ្ញុំត្រូវតែកិច្ចចាញ់តែគឺមិនដឹងថាជំងឺឆិនអ៊ីយ៉ាងម៉េចហើយទេខ្ញុំដើម្បីឆិនអ៊ីក៏ត្រូវឆាប់ចាញ់ទៅដែរฟังជឿไว้ฟังជឿហេតុអីក៏ឯងអាចសម្លឹងមើលមកគេដូចនេះក៏មិនដឹងខ្មាស់អៀនអើសម្លឹងឲ្យត្រង់មិនបានដឹងរូបមន្តដេកស្លាប់នេះពេលកំពុងរៀននោះក៏មិនបានរៀនឲ្យល្អមិនបានខ្ញុំត្រូវសាកប្រមាណដងទៀតអ្នកទីនេះសិនដល់ពេលខ្ញុំនៅជាមួយអធិរាជហើយມັນខ្វល់ថានៅទីណាក៏ដូចគ្នា